សួស្តីអ្នកទាំងអស់គ្នាតោះបងប្អូនណាខ្លះដែលអត់ទាន់ចេះមើលអ្នក follow យើងបងប្អូនចូលមកតាមដានជាមួយខ្ញុំទាំងអស់គ្នាOK ឥឡូវយើងចូលទៅក្នុងកម្មវិធី Facebook មកនេះបងប្អូនកម្មវិធី Facebook នេះបាទចូលក្នុង page យើងមកបងប្អូនបន្ទាប់មកបងប្អូនចូលកន្លែង profile យើងមកបងប្អូននេះខាងលើឈៀងខាងឆ្វេង OK មកដល់ទៅនេះបងប្អូនយកបាទអ្នកតាមដាន បងប្អូនជ្រើសរើសអ្នកតាមដានមកនេះគឺជាអ្នកតាមដានដែលគាត់មក follow យើងណាOK អញ្ចឹងអ្នកតាមដានគឺខាងនេះបងប្អូនអញ្ចឹងអ្នកតាមដាននេះបងប្អូនខាងឆ្វេងមានន័យថាអ្នកតាមដានដល់ពេលខាងស្ដាំកំពុងតាមដានអញ្ចឹងខាងហ្នឹងគឺជាយើង follow គេបងប្អូនខាងស្ដាំអញ្ចឹងបងប្អូនមើលមកជួខាងស្ដាំនេះទាំងអស់មកផ្ទៃ QQ នេះគឺអ្នកដែលគាត់មក follow យើង តែសម្រាប់ខ្ញុំគឺខ្ញុំមកបង្ហាញបងប្អូនថាឲ្យតែអ្នកមក follow ខ្ញុំគឺខ្ញុំ follow គាត់វិញតែម្ដងបងប្អូនឥឡូវខ្ញុំទៅ follow គាត់វិញហើយអញ្ចឹងសម្រាប់បងប្អូនដែលមក follow ខ្ញុំគឺខ្ញុំ follow វិញទាំងអស់តែម្ដងបងប្អូននេះឥឡូវខ្ញុំកំពុងតែធ្វើការ follow គាត់បងប្អូនហើយខ្ញុំអាសាធ្វើបងប្អូនអញ្ចឹងប្រហែលជា1ម៉ោង2ម៉ោងអី2 2ម៉ោង4ម៉ោងមួយថ្ងៃអីខ្ញុំចូលធ្វើហើយអញ្ចឹងឲ្យទៅ follow ខ្ញុំខ្ញុំទៅ follow គាត់វិញហើយបងប្អូនអញ្ចឹងបងប្អូនដែលពុំទាន់ follow ខ្ញុំបងប្អូនអាច follow ខ្ញុំបានសម្រាប់បងប្អូនដែលត្រូវការ follow ណាបងប្អូនហ្នឹងហើយនៅពេលដែលយើង follow គាត់អស់ហើយគឺវាឡើងចុចចុច3អញ្ចឹងបងប្អូនហ្នឹងបានន័យថាគាត់ follow យើងយើងទៅ follow គាត់វិញចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនហើយរងចាំជួបខ្ញុំនៅវីដេអូក្រោយអរគុណជម្រាបលាទាំងអស់គ្នា។